ហើយបន្ទាប់ពីចប់វគ្គនេះហើយគឺយើងដល់វគ្គទី5ហ្នឹងគឺវគ្គមើលថែដំណាំនិងស្រោចទឹកដំណាំដែលយើងបានដាំហើយចំពោះការស្រោចទឹកដំណាំរបស់យើងពីថ្ងៃដាំរហូតដល់ថ្ងៃកាត់នឹងដែរគឺចែកចេញជា3វគ្គដូចគ្នាវគ្គទី1ហ្នឹងគឺពេលដែលយើងដាំរហូតដល់កូនរបស់យើងនឹងមានអាយុចន្លោះពី4ទៅ5ថ្ងៃគឺយើងត្រូវស្រោចមួយថ្ងៃ3ដងព្រោះកូនវានៅទូចយើងត្រូវស្រោចឲ្យវារៀងជោគបន្តិចដើម្បីឲ្យវាមានកម្លាំងនិងឆាប់ចាប់ឫសហើយបន្ទាប់មកគឺចូលដល់វគ្គទី2ហ្នឹងគឺយើងស្រោចមួយថ្ងៃតែ2ដងឯពីចន្លោះដែលកូនយើងដាំពីចន្លោះពី5ថ្ងៃដែលយើងដាំនឹងហើយមានតែតទៅមុខទៀតរហូតដល់15ថ្ងៃអញ្ចឹងមានន័យថាចន្លោះ10ថ្ងៃហ្នឹងគឺយើងស្រោចមួយថ្ងៃ2ដងហើយក៏យើងអាចមើលតាមជាក់ស្ដែងដែរយើងអាចថាកំណត់មួយថ្ងៃ2ដងហ្នឹងទេយើងមើលទៅតាមអាកាសធាតុបើសិនជាមេឃក្តៅខ្លាំងយើងអាចដាក់វា3ប៉ុន្តែបើអាកាសធាតុយើងវាអត់ក្តៅខ្លាំងទេយើងអាចដាក់ត្រឹមតែ2ទៅបានហើយកុំឲ្យវាលងទឹកមានន័យថាជ្រោយទឹកហើយបន្ទាប់មកពីដល់ថ្ងៃទី15ហ្នឹងរហូតដល់ថ្ងៃកាត់គឺយើងស្រោចចំនួន1ថ្ងៃតែម្ដងទេព្រោះអីស្បីយើងធំហើយស្លឹកយើងបែកមែកទៅអាខាងក្រោមហ្នឹងវាអត់សូវជាស្ងួតទឹកប៉ុន្មានទេយើងស្រោចវាមួយថ្ងៃម្ដងការពារកុំឲ្យវាជ្រោយទឹក